ត្រៀមបងប្អូននេះគឺជាអំបោះឆៅដែលត្រៀមរុំដៃធឿនធីរ៉ារុំដៃកីឡាកររុស្ស៊ីរុំដៃមឿនមីឃារុំទាំងកីឡាករជប៉ុនល្ងាចនេះបងប្អូនមកមើលទាំងអស់គ្នាបាទអំបោះឆៅនេះមើលទៅមិនធម្មតាទេបងប្អូនបាទហើយចង់ដឹងថាល្ងាចនេះបាទគេរុំយ៉ាងម៉េចហើយអំបោះឆៅនឹងយ៉ាងម៉េចនោះបងប្អូនអាចចូលមកស្ដាប់នៅវីដេអូនេះទាំងអស់គ្នានេះគឺយើងអត់ដល់រូបបាទពេលយើងអត់ដល់រូបវាគេវិញទៅជាពូហ្នឹងតែប៉ះនេះអូខេទៅសាយវា2-3ចឹងមកអូបាទនេះថាប្រើហ្នឹងដែរបាទគឺគេរុះចាញ់ពាក់ធំតែតែពេលហ្នឹងគឺយកមកឆ្វាក់ថែមអានេះយើងរុះហើយបាទយើងរុះហើយគឺចាញ់មកបែបនេះហើយតែពេលអានេះគឺអំបោះគេរុំសម្ដែងបាទតែដល់សាប់បើស្នាយើងយកមកប្រើជាមួយរុំជាមួយការវាយវាគ្រោះថ្នាក់អូដែលថាយើងស្ទាបទៅនឹងស្អិតបាទបាទស្អិតហើយរឹតខុសពីសាច់របស់ឆៅដែលគេយើងឆ្វាក់ដើម្បីយើងយកមកវាយទៅទន់បាទបាទស្ទាបហ្នឹងដូចចម្លៃបាទបាទអូពេលនេះអញ្ចឹងយើងប្រើនេះបងបាទយើងប្រើនេះចុះខណៈខណៈអ្នករុំមកនេះបាទខណៈខណៈអ្នករុំចាំមើលសិនបាទបងអត់ចាញ់បាត់ធៀបប្រហែលបាទប្រហែលយ៉ាចាំមើលសិនបាទតាមកាលៈទេសៈបើស្នាយើងទន្លេគឺអាចនឹងជួយរុំមកគូបាទបាទបាទជួយរុំនេះបងឥឡូវនេះកំពុងតែមកមើលបងនេះអំបោះឆៅអស់មកមែនទេបាទសិនអំបោះឆៅអូនេះថ្មីអានេះថ្មីជើងមកបាទនេះថ្មីចុះបងវាយអំបោះឆៅទៅពីគូស្មើ4អ្នកសោះអំបោះច្រើនទេបងបាទអំបោះច្រើនវាមានច្រើនសំខាន់ដូចនិយាយចឹងតែគ្រាន់តែថាពីចិនគឺសំបោះសំដែងឯងណាគេរំនេះនេះគេបោះឆៅសិនបោះឆៅអានេះមិនវាយបាទបាទអានេះអត់ទេមកច្រឡំអាមូលនេះមកច្រឡំមូលនេះគឺគេឆ្វាក់មិនសិនគឺវាហាប់ណែនបាទហើយស្អិតតាមវិលសាច់ឡប់បាទអានេះបោះឆៅស៊ីនេះបានគឺនេះយើងអាចយកទៅធ្វើនង្គលឬមួយទីគ្រូគេអូបាទបាទបាទមានច្រើនពណ៌ដែរពណ៌ផ្សេងផ្សេងអូនេះនេះពណ៌ផ្សេងទៀតនេះអូនេះរឹងពណ៌ផ្សេងទៀតនេះគេទុកធ្វើទីគ្រូទុកធ្វើនង្គលលុបធ្វើអីចឹងបាទបាទច្រើនបងទៅមកម៉ាននេះនេះអាចជាម៉ោង4ម៉ោង4ហ្នឹងទៅ4ទៅទៅមុនម៉ោងច្រើនដែរបងទៅមុនម៉ោងច្រើនដែរទី1គឺទៅមើលឲ្យហើយហើយក៏ត្រៀមយប់នេះបើស្នាជាទំនេរអាចនឹងចូលជួយរុំមកគូអាយ៉ាបាទរំលឹកទឹកដៃចាស់បាទដាក់គូណាបងទៅមានណាទៀតបងមានណាទៀតដល់ជាមើលសិនបាទអាចនឹងរុំមើលបងឯងនិយាយពីអារម្មណ៍ពិតបងមិនសើមិញឃើញបងសម្រួលកម្មវិធីជា MC ខ្លាំងក្លោបងបាទមើលទៅដាក់គូធារ៉ាទៅធំជាងធារ៉ាទៀតបងធំបាទគឺគាត់ពេលដែលជាប់ពីលើវិលានយន្តហោះបើខ្ញុំមើលទៅគឺខ្ញុំគិតថាតូចតែដល់ពេលមកឈរជាមួយធារ៉ាគាត់ធំជាងធារ៉ាហើយខ្ពស់ជាងធារ៉ាបន្តិចបាទអ្វីដែលជាផលលំបាកជប់នេះជាមួយនឹងការប្រកួតហ្នឹងជាគំនិតរបស់ខ្ញុំឬមួយក៏ជាមតិយោបល់របស់ខ្ញុំគឺថាពិបាកបន្តិចពិបាកមិនព្រោះថាការលេងរបស់ឆៅនេះគឺខុសពីការវាយកង់យើងដឹងឯអ្នកណាដែលចូលដល់មុនស្អិតគឺទៅអត់បើស្នាជាយើងការប្រកួតប្រើកង់ចូលមកមកយើងអាចស្រោចស្រង់ស្ថានភាពបានបាទបាទដោយសារគេកង់គឺមានប៉ងមានអីយ៉ាងក្រាស់បាទបាទតែអំបោះឆៅនេះគឺចូលប៉ាំងនឹងប៉ាំងស្អិតមកអញ្ចឹងហើយណាមួយគឺកីឡាកររុស្ស៊ីយើងដឹងហើយថាកីឡាកររុស្ស៊ីគឺកម្ររកីឡាកររុស្ស៊ីមកប្រកួតនៅស្រុកខ្មែរយើងស្លាប់ទឹកមួយមានរងមានអីចឹងទៅតែបើថារុស្ស៊ីគឺគាត់ស្វត់គាត់ស្វត់ហើយតាន់ឲ្យលឿនរហ័សហើយការដេផ្លាសេបម្លាស់ទីរបស់គាត់គឺលឿនទៀតអញ្ចឹងគឺកីឡាករដែលគាត់ល្អដៃហើយគាត់ស្នើសុំការលេងរបស់ឆៅគូផ្សំជាមួយរបស់ឆៅដូនតារបស់យើងនេះហ្នឹងចាំមើលថា
យ៉ាងណាទេតែអ្វីដែលជាការព្រួយបារម្ភរបស់ខ្ញុំគឺខ្ញុំគិតថាបាទអ្នកដែលគាត់ចូលមុនពិបាកបាទហើយធីរ៉ាដូចគ្នាបាទអញ្ចឹងគឺបើស្នើជាគាត់បិទអត់បានល្អណាបាទចូលគឺខុសពីកង់បាទអាចនឹងពិបាកដែរនេះព្រោះថាមួយថ្ងៃមុនដូចប៉ាវែលអញ្ចឹងក៏គាត់កីឡាករបេឡារុសកាត់រុស្ស៊ីដូចគ្នាដែរបាទអញ្ចឹងគឺកីឡាករដែលគាត់មកពីខាងក្លឹបរបស់នេះក្លឹបរបស់រុស្ទីមបាទភាគច្រើនគឺសិតល្អល្អហើយគាត់បញ្ចេញមករីវមួយអត់ចេញមកច្រើនតែពេលដែលគាត់បញ្ចេញមកគឺគុណភាពជាក់ស្ដែងដោយកីឡាករកីឡាការនេះជុំមិញបាទក៏ជាកីឡាការនេះនៅក្លឹបគាត់មកគឺតែតែឈ្នះបាទអ្នកនោះគឺ300ហ្នឹងមិញបាទពេលអញ្ចឹងហើយគឺធីរ៉ារៀងពិបាកដែរយប់នេះគឺយើងអត់អាចសន្និដ្ឋានមុនទេព្រោះថាកីឡានៅលើសង្វៀនគឺខុសអំពីការសម្ដែងបាទនៅលើសង្វៀនគឺកីឡាប្រយុទ្ធអ្នកណាចូលមុនគឺមានឱកាសមានប្រៀបជាងហើយគូផ្សំជាមួយនឹងការលេងរបស់ឆៅបែបនេះទៀតគឺយើងអាចប្រមាថគេបានបាទបាទទេបងប្អូននេះរបស់ឆៅត្រៀមត្រៀមបាទបាទអូខេគំពេញជំនីម៉ោង7យប់បាទបាទត្រៀមហើយនេះបាទខ្ញុំរុះហើយស្រាប់វិញហើយស្រាប់បាទអញ្ចឹងគឺយើងចាំតែយកតែក្រងយកតែដល់យើងឆ្វាក់យកនៅខាងក្នុងយើងមានរុំដៃរុំអីដើម្បីការពារច្រើនបាទបាទបាទអូមានស្នាប់ដៃខាងក្នុងមួយទៀតមានស្នាប់ដៃអូស្នាប់នៅក្នុងអូនេះនេះនេះស្នាប់ដៃតែយើងធ្វើបាទបាទអញ្ចឹងឧទាហរណ៍ថាយើងរុំវាឲ្យស្អាតមកហើយយើងមានស្នាប់ដៃរបស់យើងនេះយើងយកមកពាក់បន្ថែមបាទស្នាប់នេះគឺយើងដើម្បីការពារកញ្ញោដៃកន្លងបាទនិយាយពីយើងរុំទី2យើងត្រូវស្នាប់បាទស្នាប់នេះយើងពាក់មកក្នុងទៅបាទតាមទីបាត់យើងឆ្វាក់បាទដើម្បីគឺដើម្បីការពារកញ្ញោដៃបាទបាទបាទជាវិញនៃការបាក់កញ្ញោដៃគូកន្លងក៏យើងដែររុំឆៅឆៅពីអញ្ចឹងបញ្ហាអ្វីដល់បញ្ហាអូតើរុំឆៅឆៅគឺវាយមានបញ្ហាអូខេបងអរគុណអរគុណ